ទូថាឡាវវាតិចជាងយើងអាឡាវរងថ្ងៃវាក្រជាងយើងទេអាហ្នឹងយើងនិយាយដឹងហីបើការមនោគមវិជ្ជាហ្នឹងការគ្រប់នឹង10ហ្នឹងគឺឡាវពិបាកសម្ពីតដល់យុវជនយើងកម្ពុជារៀងក្រាន់បើបន្តិចទី1រៀនសូត្រច្រើនយើងដឹងរឿងនយោបាយអតីតកាលដែលយើងបាត់ទឹកដីកម្ពុជាក្រោមអតីតកាលយើងបាត់ទឹកដីដែលស៊ីមយោបាត់នោះយូនយោបាត់ចក្រាយយើងអត់ចង់ឲ្យអតីតកាលជំនាន់ថ្មីយើងអត់ប្រុងប្រយ័ត្នខ្ពស់យើងអាហារិភ័យយើងក្នុងនាមយើងมันគ្រប់គ្រងនឹងការអភិវឌ្ឍនោះទេកន្លែងណាការអភិវឌ្ឍបើកាសអភិវឌ្ឍមួយនៅជាប់ព្រំដែនមានអាហារិភ័យបំផុតអត់ស្រួលទេបាទអត់ស្រួលទេអឺគុណចាស់ការនិយាយពាក់ព័ន្ធទៅក្នុងលោកសុនស្រូនយើងអាចដោយសារប្រហែលថ្ងៃមុនគាត់និយាយអំពីតំបន់ត្រីកោនមាសឬក៏ហៅថាតំបន់អភិវឌ្ឍត្រីកោនប្រទេសទាំង3គឺយើងបានដាក់ខេត្តយើងចូលទៅក្នុងតំបន់អភិវឌ្ឍនឹងចំនួន4ខេត្តហើយនឹងប្រទេសវៀតណាមគេដាក់ចូលតាមតំបន់ហ្នឹងរហូតដល់ប្រមាណដូចជាង10ខេត្តក្នុងការអភិវឌ្ឍក្នុងតំបន់ហ្នឹងលោកស្រុនស្រូនបានលើកឡើងអំពីការដាក់តំបន់ត្រីកោនហ្នឹងប្រជាជនឬក៏ប្រទេសខ្មែរយើងមានភាពបញ្ហានិភ័យខ្ពស់ហើយនឹងត្រូវបានបាត់បង់រហូតដល់អាចអនាគតនឹងអាចបាត់បង់នៅមកខេតទាំង4នោះថែមទៀតផងគឺការលើកឡើងរបស់លោកស្រុនស្រូនហាក់ដូចជាមានការកង្វល់ចំពោះការបាត់បង់ទឹកដីយើងដែលត្រូវបានអាជ្ញាធរឬក៏ត្រូវបានអាជ្ញាយួននោះតែងតែរំលោភបំពានឆ្លងដែនមកដល់ខ្មែរយើងជាច្រើនដងច្រើនលើកហើយដូច្នេះគាត់មានការព្រួយបារម្ភការលើកឡើងនោះធ្វើឲ្យគេចាប់គាត់ដាក់គុកតើគុណចាស់មានការយល់យ៉ាងណាដែរចំពោះទស្សនៈនេះក៏ក្នុងចំណុចនេះខ្ញុំក៏ណាក៏បានតាមស្អិតប្រមូលការតាមដានអំពីទស្សនវិជ្ជាក្នុងនាមយើងជាបញ្ញវន្តជំនាន់ថ្មីក្នុងយើងអ្នករៀនសូត្រយើងដឹងឮនយោបាយនិងឮអំពីស្ថានភាពនៅក្នុងសង្គមជាតិលើសកលលោកផងដែរមិនមែនទៅពីសម័យកាលនេះសំបីតែជំនាន់អាចារ្យហែមជីវក៏លោកសិក្សាអំពីប្រវត្តិព្រឹត្តិការណ៍សង្គមដែរប្រសិនបើយើងអត់បានសិក្សាអំពីព្រឹត្តិការណ៍នយោបាយសង្គមទេវាស្មើនឹងសូន្យដូចលោកសឹងស្រួនដែលលោកស្រូនដែលលោកបាននិយាយចំណុចតាក់ទងនយោបាយតាក់ទងពីតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមហៅអសកាត់ហៅ CLV C នេះស្មើពាក្យថាកម្ពុជាពាក្យ L ស្មើថាឡាវពាក្យ V ស្មើថាវៀតណាមអញ្ចឹងគេថា CLV ឬ DTA អាហ្នឹងហៅថាតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមក្នុងនាមយើងជាយុវជនយើងឃើញគាត់លើកជាចំណុចជាហានិភ័យមួយសម្រាប់យើងកម្ពុជាប្រុងប្រយ័ត្នខ្ពស់សូថាយើងនេះខ្សែគប់នៅក្នុងជាមួយយូននឹងសូថាយើងផលចំណេញអីខ្លះហើយតាំងពីអតីតកាលប្រវត្តិសាស្ត្រយើងអត់ដែរចំណេញទេមានតែយូននេះដែរឆាកលើគោលនយោបាយលើកម្ពុជារហូតអានឹងគឺជារឿងមួយដែលយើងគូគិតមិនមែនថាយើងឲ្យថាបដិសេធទាំងស្រុងប៉ុន្តែសូថាយើងយកមតិភាគច្រើនមតិយោបល់មតិពេញបញ្ញវន្តផ្ដោតទឹកដីនេះគឺជាទឹកដីរបស់យើងទាំងអស់គ្នាមិនមែនទឹកដីរបស់បុគ្គលណាម្នាក់ឬនរណាម្នាក់ដាច់អហង្ការទេយើងជាកើតលើទឹកដីនេះយើងស្រឡាញ់ទឹកដីនឹងវប្បធម៌របស់ខ្មែរយើងពីមុនខ្មែរយើងជាអាណាចក្រខ្មែរយើងធំណាស់សំបីតែស៊ីមក៏អត់មានយូនក៏អត់មានដែរហើយថាអាណាចក្រខ្មែរដោយសារយើងបែកបាក់ប្រទេសក្នុងដោយសារយើងបាត់ទឹកដីវប្បធម៌ស៊ូថាយើងខ្សែគប់ជាមួយយូនដែលយើងផលចំណេញទេហើយយើងដឹកមកតើហើយចំណុចអនឌូចិនយើងមើលទៅប្រវត្តិសាស្ត្រអតីតកាលការហូជីមិញនៅរស់ហូជីមិញដើរតួអង្គមួយយកប្រទេសកម្ពុជានិងប្រទេសឡាវនិងប្រទេសយូននេះឯងសູ້តែឆាកអន្តរជាតិហ្នឹងហូជីមិញដែរនិយាយប្រាប់ថាប្រទេសយើងនេះគេនិយាយថាយើងជាកូនអុករបស់គេក្នុងនាមនេះហើយយើងបានប្រុងប្រយ័ត្នពោះក្នុងនាមយើងជាបញ្ញវន្តហើយយើងជារៀនប្រវត្តិសាស្ត្រហើយយើងដាក់អានប្រវត្តិសាស្ត្រពិតប្រាកដមិនធ្លាក់ឡើងលើអាកាសទេយើងអានទាំងប្រវត្តិសាស្ត្រពិភពលោកអានទាំងពីវត្តទឹកដីកម្ពុជាយើងទាំងពីលើពិភពលោកនេះឯងនេះគឺជាទស្សនវិជ្ជាដែលយើងព្រួយបារម្ភដែលយុវជនបានឈឺឆ្អែលនេះក្នុងនាមគាត់ជាលើកឡើងមតិរបស់គាត់ជាទស្សនៈមួយឲ្យយើងគិតគូរដែរអានេះគឺជារឿងមួយការយើងក្នុងនាមយើងបញ្ញវន្តយើងត្រូវការដឹងឮសង្គមដែលគាត់បង្រៀនតាមបីអង្គខ្មែរដឹងប្រវត្តិសាស្ត្រទៅកូនខ្មែរមួយចំនួនឬនយោបាយរឿងប្រវត្តិសាស្ត្រមិនសូវបានរៀនស៊ីជ្រៅទេអានឹងជារឿងមួយដែលធ្វើឲ្យយើង
ឲ្យអ្នកនយោបាយបានចិត្តប្រសិនបើយើងបញ្ញវន្តដឹងច្រើនដឹងរឿងសង្គមច្រើនមានអ្នកណាមួយមកភូតក៏ហត់យើងបានទេនៅលើលោកនេះមានអីកើតឡើងចេះឯងទៅបើយើងមិនរៀនបើខ្ញុំកណាអ្នករៀន40ឆ្នាំហើយខ្ញុំកណានៅតែល្ងងនៅតែភ្លើនេះតម្រង់គ្នាមិនបានរៀនបានអានតើមនោគមវិជ្ជាគេទៅប្រភពកុហកយ៉ាងណានេះក្នុងនាមយើងមិនពេញចិត្តនឹងហរតេអញ្ចឹងទេក្នុងនាមយើងជាពុទ្ធសាសនាយើងត្រូវតែគិតពីយន្តការមួយមានយុទ្ធធម៌សង្គមយើងឲ្យតម្លៃមនុស្សបញ្ញវន្តឲ្យគ្នាចេះជួយអាសង្គមព្រោះសង្គមលិចលួងបាត់ទឹកដីលើផែនដីនឹងហើយយើងបាត់ទឹកដីកម្ពុជាក្រោមបាត់ហើយយើងបាត់នៅខ្មែរសេរីយើងមួយចំនួនបាត់ហើយប្រសិនបើយើងបាត់កណ្ដាលតើអ្នកណាទទួលខុសត្រូវយើងទាំងអស់គ្នាគេចាក់ដាក់ប្រវត្តិសាស្ត្រដែលយើងជាយុវជនមិនដឹងជួយអាក្នុងសង្គមនយោបាយនៅលើទឹកដីរបស់ខ្លួនយុវជនដែលគាត់បរិញ្ញាបត្រគាត់នេះដល់បរិញ្ញាបត្រដល់យមបល់នេះល្អណាស់ដែលគាត់ជាទឹកចិត្តទោះគាត់ជាប់គុកនៅព្រៃសរពិតមែនប៉ុន្តែនៅក្នុងមនុស្សមានឆន្ទៈក៏ស្រឡាញ់គាត់ជាហៅថាវរៈជួនមួយយុវជនដែលដល់បង្ហាត់បរិញ្ញាបត្រឲ្យស្គាល់ពីគោលដៅច្បាស់លាស់នៅក្នុងសង្គមដែរណាណាគុណចាស់មកតាមការដែលបង្ក្រាបរហូតដល់ឲ្យតែនិយាយបន្តិចតួចគេចាប់យើងដាក់គុកគេឲ្យយើងចាប់យើងដាក់គុកតើយុវជនយើងគួរតែដេកសងំឬក៏ត្រូវធ្វើយ៉ាងណាដែរទៀនមកព្រោះឃើញថាប្រហែលថ្ងៃនេះចាប់ឲ្យតែលឺប្រកាសថាឲ្យតែលឺនរណាគេនិយាយរឿងខ្មែរត្រីកូនមាសអីហ្នឹងត្រីកូនអភិវឌ្ឍត្រីកូនហ្នឹងត្រូវបានគេចាប់តើគុណចាស់និយាយអត់ខ្លាចដែរទេទៀនហើយឬក៏យុវជនរបស់យើងត្រូវខ្លាចញើតបន្តទៅទៀតយ៉ាងម៉េចយ៉ាងម៉េចទៀនក្នុងនាមយើងជាបញ្ញវន្តជាអ្នកសិក្សារៀនសូត្រយើងយកជាអាការមិកជាអ្នកការស្អាវជ្រាវមិនមែនយើងនិយាយធ្លាក់លើកាសកណាមានប្រភពត្រឹមត្រូវប្រភពតំបន់ត្រីកោនការអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមយើងស្អាវជ្រាវរីស៊ឺចកណាប្រភពឯកសារដតីអង់គ្លេសក៏មានទៅតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាមហើយ CLV នេះមាននិស្សិតខ្មែរដែលរៀននៅជប៉ុនក៏គេសរសេរដែរគេសេមុននឹងទៀតមិនមែនសេថ្ងៃនឹងទេយល់កណាខ្ញុំកណានិយាយមានគេសរសេរនៃខេបបត្តិរបស់គេនៅជប៉ុនតាក់ទងអំពី CLV នេះឯងហើយគេត្រង់ចំណុចហ្នឹងបានគណៈខ្ញុំកណាចូលរួមចំណែកក្នុងកណាចូលជាចំណេះដឹងរបស់ខ្ញុំកណាដែលមានមិនមែនខ្ញុំកណាទៅវាយវហាចំពោះបុគ្គលណាខ្ញុំកណាជាឯករាជ្យក្នុងនាមខ្ញុំកណាជាអ្នករៀននៅក្នុងសង្គមសាស្ត្រជ្រៀងខ្ញុំកណាត្រូវយកប្រភពអះអាងកណាអះអាងរបស់កណា CLV ហៅថា DTA នេះឯងហៅថាតំបន់ត្រីកោនកាអភិវឌ្ឍកម្ពុជាឡើយហ្នឹងវៀតណាមសុខថាផលចំណេញទេវាអត់មានចំណេញអីទេគឺយើងនិយាយទៅយើងមិនគ្រប់គ្រងចង់ចំណុចកន្លែងនឹងតែម្ដងដោយសារអីយើងអានច្រើនមើលច្រើនស៊ូថាយើងមានជំនាញអីខ្មែរមានជំនាញអីច្បាស់លាស់ជាងវៀតណាមយើងនិយាយថាយូនទៅយូនគេមានជំនាញគេមានទាំងយុទ្ធសាស្ត្រនយោបាយមានទាំងពីអ្វីអ្វីទាំងអស់ស៊ូថាយើងទៅឈ្នះគេទេវាអត់ឈ្នះគេទេអានេះគឺជាចំណុចមួយយើងគូគិតថាប្រុងប្រយ័ត្នពូដែរយូនជាង100លានណាយើងថា100លានទៅឥឡូវនោះយើងសើជឿថាទៅប្រហែលប៉ុណ្ណឹងខ្មែរយើងមានប្រមាណ17លានទៅស៊ូថាឡាវវាតិចជាងយើងឡាវរងថ្ងៃវាក្រជាងយើងទេអាហ្នឹងយើងនិយាយដឹងហីបើការមនោគមវិជ្ជាហ្នឹងការគ្របនឹង10ហ្នឹងគឺឡាវពិបាកសម្ពីតដល់យុវជនយើងកម្ពុជារៀងក្រាន់បើបន្តិចទី1រៀនសូត្រច្រើនយើងដឹងរឿងនយោបាយអតីតកាលដែលយើងបាត់ទឹកដីកម្ពុជាក្រោមអតីតកាលយើងបាត់ទឹកដីដែលស៊ីមយោបាត់នោះយូនយោបាត់ចក្រាយយើងអត់ចង់ឲ្យអតីតកាលជំនាន់ថ្មីយើងអត់ប្រុងប្រយ័ត្នខ្ពស់យើងអាហារិភ័យយើងក្នុងនាមយើងមិនគ្រប់គ្រងនឹងការអភិវឌ្ឍនោះទេកន្លែងណាការអភិវឌ្ឍបើកាសអភិវឌ្ឍមួយនៅជាប់ព្រំដែនមានអាហារិភ័យបំផុតអត់ស្រួលទេណាអត់ស្រួលទេនោះគឺជាបញ្ហាធំណាស់Thank you.